ឥឡូវនេះយើងមករៀនអំពីការនិយាយអំពីការងាររបស់អ្នក talking about your job នៅពេលដែលយើងនិយាយអំពីការងាររបស់យើងណាយើងប្រើ to be ដោយថា I to be របស់ I គឺ I am អញ្ចឹង to be គឺជាកិច្ចសព្ទដើម្បីភ្ជាប់ប្រធាន I ជាមួយមុខរបររបស់យើងនេះណាយើងមិនបកប្រែទេអូខេខ្ញុំគឺជាមិនទេណាអូខេយើងនិយាយមិនក៏បានខ្ញុំជាខ្ញុំគឺជាខ្ញុំមានមុខងារជាស្រែចិត្តយើងវាគាត់ថា to be គឺជាកិច្ចសព្ទដើម្បីភ្ជាប់ប្រធានជាមួយនឹងមុខងាររបស់វាក្នុងករណីហ្នឹងណាជាង I am a police officer ឬក៏យើងអាចនិយាយថា I am a police officer ប្រសិនបើប្រធានមកយើងជា he to be របស់វាគឺ is ជាង he is an engineer អ្វីដែលយើងត្រូវដឹងមួយទៀតនោះមិនត្រឹមតែមុខងារទេយើងត្រូវដាក់អំពីថានៅពីមុខដែលជាពាក្យបញ្ជាក់នៃបន្ថែមឲ្យនាមណាមុខងារនេះ police officer នោះអីគេមួយរូបណាអញ្ចឹងនៅក្នុងភាសាអង់គ្លេសគេត្រូវការ article ឬក៏ពាក្យនាំមុខនាមដើម្បីបញ្ជាក់បន្ថែមណាថា police officer ណាមួយ police officer នងឬក៏ police officer ច្រើនអ្នកអញ្ចឹងយើងត្រូវការ article ឬក៏ពាក្យចង្អុលបន្ថែមបញ្ជាក់នេះឲ្យនាមហ្នឹងអញ្ចឹង I am police officer ត្រូវអត់ត្រូវទេណាបើសិនជារូបមួយរូបក៏យើងត្រូវដាក់មួយទៀតណាដឹងណាបាទ I am a police officer ហើយបើសិនជាមុខងាររបស់យើងជា engineer តែពាក្យ engineer ហ្នឹងគឺវាផ្ដើមឡើងដោយសំឡេងស្រៈណាអញ្ចឹងបើសិនជាឈើដាក់ថា he is a engineer អ្នកនរគ្នាថានិយាយមើលវាពិបាកនិយាយ he is a engineer វាអាស្រៈហើយស្រៈបុកគ្នាវាអត់ចេញសំឡេងស្រួលវាខ្ទាក់វាខ្ទាស់មាត់ខ្ទាស់ណាតយើងណា he is a engineer ណាប៉ុន្តែប្រសិនបើយើងដាក់ earn ណានៅពីមុខ engineer ហ្នឹងជាមួយយើងនិយាយភាសាទៀត he is an engineer ឃើញស្រួលទេ he is an engineer អញ្ចឹងអាពាក្យ earn នេះវាប្រើនៅពីមុខនាមជំនួសឲ្យនៅពេលដែលនាមហ្នឹងវាផ្ដើមឡើងដោយសំឡេងស្រៈណា he is an engineer ចាំបាច់ដាក់ earn ទៅអីមិនដាក់បើដូចយ៉ាងនិយាយមុនហ្នឹងអញ្ចឹងវាពិបាកបញ្ចេញសំឡេងយើងនិយាយខ្លួនឯងយើងសាកមើលទៅណាengineer ឬក៏ earn engineer ណាស្រួលជាង earn engineer វាស្រួលជាងណាជាងវាបុកជាមួយនឹងជួយជំនាញ earn ហើយបានដាក់ engineer មកវាស្រួលវាអស់សំឡេងនិយាយទៅវាអត់ខ្ទាស់ដាតណាបើសិនជាប្រធានមកយើង day ពួកគេឃើញមាន2នាក់ day អញ្ចឹង to be របស់យើងក៏ដើរទៅតាម day ហ្នឹងដែរ they are ណា they are ជុំមិនបាត់ទៅណាបាត់ហើយអត់មានទេពីព្រោះពួកគេនេះវាច្រើននេះវា scientist ហ្នឹងបញ្ជាក់អំពីមួយរូបឥឡូវមិនមែនមួយរូបហ្នឹងពីររូបអញ្ចឹងយកតែដាក់ s នៅពីក្រោយនាមនឹងវិញអញ្ចឹង they are scientists ជឿមានពីរករណីវាដាក់ឬក៏ earn នៅពីមុខនាមដែលជាឯកវចនៈណាតែមួយឬក៏វាដាក់ s ហើយអត់មាននៅពីមុខទេមាន s នៅពីក្រោយបញ្ជាក់អំពីពហុវចនៈណាពីរឬក៏ច្រើនតោះណាបាទយើងសាកអនុវត្តលំហាត់ទៅហើយយើងគិតលើចំណុចហ្នឹងឡើងវិញបន្ថែម I am an engineer ណា an engineer doctor you ម្នាក់តែម្នាក់ទេអញ្ចឹង you are អីគេ a doctor ណាព្រោះវាសំឡេងជញ្ញនេះណាវាមិនខ្ទាស់ណាស់យើងទេ she to be របស់ she គឺអី she is a farmer complete ណា they អីពីរនាក់ណា they are យើងដាក់ទៀតទេមិនមែនមួយរូបទេគឺច្រើនរូបអញ្ចឹងដាក់ they are teachers ដាក់ s នៅកន្ទុយវិញណា we are ច្រើននេះ we are nurses អូខេ
we are nurses I am actor actor អត់កើតទេ actor ណា an actor បានយើងសួរចេញចំណេញណា I am an actor she is a chef ណា she is a chef អត់ទេតោះចឹងយើង cross out the incorrect word in each sentence យើងមើល they are you are I am a driver a mechanic he is a vet លឹកផងណាពាក្យនៅវីដេអូមុននៅមេរៀនមុនយើងបានរៀនទៅហើយ farmer អីគេ driver អីគេ mechanic គេ vet អីគេនៅក្នុងមេរៀននេះពេលដែលយើងរៀនពីវាយើងត្រូវគិតអីគេ vet អូពេទ្យសត្វអូអីគេ mechanic អូជាងឡានជាងម៉ូតូអីគេ driver អ្នកបើកបរអីគេ farmer ណាកម្មករមិនមែនកសិករមិនចឹងនៅទៅចេះរំលឹកណា we are គេ sales assistant we are sales assistant យើងគឺជាអីគេជំនួយការផ្នែកលក់ we are sales assistant គិតទៅលើពាក្យដែលយើងបានរៀននៅវីដេអូមុននៅមេរៀនមុនណា business woman អីគេ they are ណា they are business woman she is a waitress we are receptionists okay we are receptionists she is or she is a gardener គេអ្នកថែសួនរៀនហើយដែរពាក្យហ្នឹងនៅនេះចឹងពាក្យដែលយើងរៀននៅមេរៀនមុនវាយកមកប្រើការនៅក្នុងមេរៀននេះហើយកុំខ្លាចនៅក្នុងការរំលឹកខ្លួនឯងមិនឲ្យយើងទៅបកទៅបើកមើលសភៅឡើងវិញភ្លាមទេយើងតែគិតសិនថាយើងរកនឹកឃើញអត់បើយើងរកនឹកមិនឃើញចាំយើងទៅឥឡូវយើងថែ vocabulary បន្ថែមទាក់ទងជាមួយនឹង workplaces ទីកន្លែងធ្វើការ work ធ្វើការ places ទីកន្លែង workplaces គឺទីកន្លែងធ្វើការទីកន្លែងធ្វើការវាអាចជា farm កសិដ្ឋានក៏វាជាទីកន្លែងធ្វើការសម្រាប់ពីណាគេសម្រាប់កសិករសម្រាប់ farmer office គឺការិយាល័យធ្វើការណាវាទីកន្លែង office ណាទីកន្លែងសម្រាប់ពីណាគេសម្រាប់ businessman businesswoman ណាសម្រាប់ពីណាគេទៀតណាបុគ្គលិកស្ថាប័នផ្សេងtheater គឺរោងមហោស្រព theater រោងមហោស្រពខុសពីរោងកុនរោងមហោស្រពគឺជារោងដែលមានមនុស្សសម្ដែងរោងខោនអញ្ចឹងណាបាទអាហ្នឹងគេ theater school សាលា laboratory គឺជាទីកន្លែងពិសោធន៍ណា laboratory អានមើល laboratory ជាងវាសង្កត់លេងព្យាង្គទី1 A នេះគឺជាសំឡេង A ខ្លី A laboratory ណា laboratory សង្កត់លេងព្យាង្គទី3ដែរប៉ុន្តែតិចទេណា laboratory អូខេចឹងនេះគឺជាកន្លែងពិសោធន៍បន្តចំណុចនេះគឺ restaurant rest or au គឺ or ណា A នៅក្រោយនេះគឺជាខ្វះសោតគឺជាសំឡេងស្រាល restaurant ចឹងអ្នកនរនេះប្រហែលជាអាចសង្កេតឃើញហីណាតែការណាព្យាង្គដែលសង្កត់សំឡេងភាគច្រើនគឺវាជាសំឡេងខ្លីរបស់ស្រៈហ្នឹងណា rest ណា restaurant au វាតែមានសំឡេង o ហ្នឹងគឺ grapheme ហ្នឹងគឺវិធីការសរសេរនៃសំឡេងព្យាង្គរបស់ឬក៏ព្យញ្ជនៈរបស់អក្សរភាសាអង់គ្លេស restaurant ចឹងនេះឃើញ au យើងដឹងថាគឺ o នេះគេអាន auto អូខេ restaurant អាឡៃស្រៈណាដែលយើងមិនសូវឮគឺជាឆ្វះសោនណាគឺអូខេ restaurant អូខេ run អូខេ restaurant អានេះគឺភោជនីយដ្ឋាន construction site អានេះគឺ I វិញគឺសំឡេង I វាតែម្ដង construction site ណា E នេះគឺ silent E ណា E កតុយនេះគឺ silent E មានន័យថាសំឡេង E ហ្នឹងគឺយើងមិនបញ្ចេញសំឡេងវាទេ construct O នេះគឺសំឡេង O ខ្លីឃើញទេ con ណាយើងជួបតាមសំឡេងដែរណា construction struct នេះណា construction ណាអានេះដោយសារតែយើងអត់សង្កត់សំឡេងយើងអាច con បានយើងអាច khn បានណាយើងអាចឆ្វះ sound ក៏បានណា construction ពីព្រោះយើងអត់សូវសង្កត់សំឡេងទេណា
con ស្អីចិត្តណា construction ប៉ុន្តែអាយុlạiយើងស្គាល់សលេងវាជាសំដី u ខ្លីណាសំដី u ខ្លីឬណា construction អូខេនេះគឺការឋានសាងសង់ណាការឋានសាងសង់ construction គឺសាងសង់ដល់ពេល site ការឋានជាងការឋានសាងសង់ hospital មន្ទីរពេទ្យណា hospital អូខេលេខ O លេខអទេ O ខ្លីណា O ខ្លី hospital អូខេយើងភ្ជាប់ណាយើងភ្ជាប់ថាតើ business man គាត់ធ្វើការនៅកន្លែងណាតើការងាររបស់គាត់ធ្វើការកន្លែងណា workplace គាត់កន្លែងណាយើងអត់នឹកមកណាជឿអត់ធ្វើឲ្យច្រើនទេគ្រាន់ឲ្យទីហោពី3ដើម្បីយើងគិតណា nurse គឺកលៀននៅផ្ទៃការគឺអ្នកមើលថែអ្នកជំងឺគាត់ធ្វើការណាគិតទីឃើញណាអូគាត់ធ្វើការនៅពេទ្យថាម៉េច hospital តែ farmer គាត់កសិករគាត់ធ្វើការណាកសិដ្ឋាន farm អូខេជាយើងគូកមកណាយើងមើលគូកគិតតើគិតបាត់ចេះគិតមិនយល់អូខេ key language inside ហើយនិង outside មានអ្នកធ្វើការនៅខាងក្នុងមានអ្នកធ្វើការនៅខាងក្រៅអ្នកធ្វើការខាងក្នុងគឺសំដៅទៅលើក្នុងអគារក្នុង office ហ្នឹងហើយ a scientist work inside ណាអញ្ចឹងអ្នកវិទ្យាសាស្ត្រមួយរូប a scientist អ្នកវិទ្យាសាស្ត្រមួយរូបធ្វើការនៅពេលដែលប្រធានរបស់យើងជា he she it ឬក៏ជាបរិសុទ្ធទី3ឯកវចនៈមានន័យថាគាត់នោះនាងនោះវានោះអានោះគឺជាបរិសុទ្ធទី3ណាហើយវាជាឯកវចនៈអញ្ចឹងកិរិយាសព្ទដែលប្រើជាមួយវាគឺយើងថែម s នៅពេលវាជាទម្រង់ present simple ណាជា a scientist works inside a scientist works inside ធ្វើការនៅខាងក្នុងប៉ុន្តែ a farmer works outside okay a farmer works outside okay ធ្វើការនៅខាងក្រៅស្ដាប់អត្ថន័យគេផងណាបាទជិះមានធ្វើការក្នុងអគារក្នុង office ឬក៏ធ្វើការនៅក្រៅដូចជាធ្វើការនៅកសិដ្ឋានអញ្ចឹងបាទជាអ្នកនរគ្នាមើលគូកត្រូវមកណា hairdresser ហ្នឹងគឺអ្នកធ្វើសក់ក៏ធ្វើការនៅខាងក្រៅគឺធ្វើការក្នុងធ្វើការនៅខាងក្នុងអញ្ចឹងបើសិនជាគេថា hairdresser works outside ធ្វើការនៅខាងក្រៅយើងអត់ត្រូវទេក៏បើគាត់ធ្វើការនៅខាងក្នុងបើសិនជាអត់ត្រូវយើងគូ for ប៉ុន្តែថាគេថា a driver works outside ណាអ្នកបើកម៉ូគឺធ្វើការនៅក្រៅ office ក្រៅអគារត្រូវទេត្រូវ that is true ណា true ត្រូវយើងមើល chef ធ្វើការខាងក្នុងខាងក្រៅខាងក្នុង inside ខាងក្រៅ outside ណាdoctor មិនដែរ gardener មិនដែរគូកងគូមកណាអូខេនៅក្នុងចំណុច 10.8 នេះគឺប្រសិនបើធ្វើការនៅខាងក្នុងយើងប្រើពាក្យ work in អូខេ work in មានតែធ្វើការនៅក្នុងកន្លែងណាមួយក្នុងកន្លែងជាក់លាក់ក្នុងកន្លែងនៅខាងក្នុងហ្នឹងដូចពាក្យ hospital បើខ្ញុំធ្វើការនៅក្នុងមន្ទីរពេទ្យយ៉ាង I work in a hospital អូខេ I work in a hospital យើងធ្វើការនៅខាងក្នុងបរិវេណមួយណា in a hospital ប៉ុន្តែបើសិនមកយើងធ្វើការនៅខាងក្រៅណាខាងក្រៅអគារអូខេហើយធ្វើការចល័តយើងអត់ប្រើពាក្យ in ទេយើងប្រើពាក្យ on I work on a farm I work on construction sites ខ្ញុំធ្វើការនៅណាទីការដ្ឋានសាងសង់អីការដ្ឋានសាងសង់មិនតែមួយទេចេញការដ្ឋានមួយទៅការដ្ឋានមួយចឹងមិន construction sites គេ construction sites តាមការដ្ឋានណា I work on construction sites ហើយខ្ញុំធ្វើការនៅចការ I work on a farm alright okay now we listen to the audio and number the images in the order they are described យើងស្ដាប់ណាស្ដាប់អាសំឡេងហើយដាក់លេខនៃរូបភាពទៅតាមលំដាប់ដែររូបភាពនឹងបានបកស្រាយណាឧទាហរណ៍ថាគេនិយាយពី construction គេនិយាយពី builder ណា construction worker ហ្នឹងគឺរូបនេះចារូបនេះគឺរូបទី1ហើយចាទី2គេនិយាយពីពេទ្យនិយាយពី nurse បើសិននិយាយពីពេទ្យនិយាយពី nurse យើងដឹងហើយរូបនេះបើនិយាយពី gardener អ្នកថែសួនរូបនេះនិយាយពី chef អ្នកធ្វើនំរូបនេះនិយាយពី artist ណាអូខេអាហ្នឹងគឺយើងមើលរូបនេះទៅនិយាយពី farmer យើងមើលរូបនេះទៅចឹងអ្នកនរគ្នាអាចស្ដាប់ហើយគូកងវាត្រូវមកណាស្ដាប់ហើយកងវាត្រូវមកចំណុចកន្លែងនេះគឺគេឲ្យសេប្រយោគហ្នឹងដោយប្រព័ន្ធនេះរូបភាពនីមួយៗហ្នឹងចឹងអ្នកនរគ្នាអាចមើលទៅដឹងហើយណាធំ
mơ rụt ni mơ chị ấy chị farmer chứ ấy bởi chị farmer ta như vậy mình Tom is a farmer hay có thưa ca này nè có thưa ca in là thưa ca on thôi thưa ca on ấy so he works on a farm là một mùi tiền mà chờ ra bụi dương chia nè bị chia sẻ we are giờ đã ở thế là sao thế pi rụt mà rụt đấy we are scientist miền Apple nè pi rụt dương thưa ca này nóng rồi còn là khẽ vì thưa ca này khẽ chúng we works ở miền E thế we work in a lab lab này cái laboratory laboratory này ở hai mới đó laboratory cứ một tục sau này cho nên nó waiter he's a waiter cho he work in a gì thì ca lại nè he work in a gì construction builder được có builder ta worker được có builder có thực ca này nè actor thực ca nè nurse thực ca nè cho nên ông này ai cũng quên này mà đáp cho cục con một time mà đấy đáp cho cục con một time mà ok ở đây mơ vật to thế này cái tiệm tông chỉ muốn work with cái nhưng mà vợ thực ca này cả lại năng thực ca từ tam cả than ở đây nhưng thực ca chỉ mùi ấy nhưng thực ca chỉ mùi ấy đấy chân là I work with animals trong thực ca chỉ mùi sạt nhé chỉ mùi đó mình đây thay vì thực ca đau từ lưỡi ấy đấy đau lưỡi I work with animals nhưng thực ca chỉ mùi nước sạt ok work with animals chứ pet sát cái thực ca mùi sạt đấy chừng ai thưa work with animals you work with children you work with patients nên thực ca chỉ mùi patience anh ấy như pay cho sợ nó patience anh ấy cho sao nó patience mình đây than nhẹ chủng ngữ nhưng thực ca chỉ mùi nhẹ chủng ngữ miền E nó nhẹ ngữ miền trần rút children vì chỉ plural noun sẽ bây giờ đại thì tên đấy child mà nè mấy mà nè nhưng phải viết child ok sẽ trẻ child C H I L D mấy mà nè đặc biệt mấy chấn là children nè chúng người mà nè patient đặc biệt nên người chấn là patience miền S plants rồi có chiết đó chứ những ai thưa cả chỉ mùi rồi có chiết bây giờយើងជា gardener เนี่ยថែសួនពេលដែលយើងជា chef យើងធ្វើការជាមួយម្ហូប with food នៅពេលដែលយើងជា businessman ឬ businesswoman យើងធ្វើការជាមួយនឹង people ធ្វើការជាមួយមនុស្សអញ្ចឹងយើងអាចស្ដាប់អាចសម្លេងហើយយើងគូកងមើលតើមនុស្សហ្នឹងហើយនឹងការងាររបស់គាត់ហ្នឹងជាអីណាតើ Noah គឺជាអី Noah ជា mechanic អូខេហើយពីណាគេជា artist ពីណាគេជា nurse ពីណាគេជា farmer ពីណាគេជា scientist អញ្ចឹងយើងមើលទៅ Noah គឺគាត់មាន sister យើងហៅថា Noah sister brother ហៅ Noah's brother មានន័យបងប្រុសរបស់ Noah Noah's sister មានន័យថាបងប្អូនស្រីរបស់ Noah's mother មានន័យថាម្ដាយរបស់ Noah's father មានន័យថាម្ដាយរបស់ពុករបស់ Noah អូខេជាងអ្នកនរគ្នាស្ដាប់ដើម្បីយើងដឹងថានឹងគឺជាអ្វីហើយចំណែកឯ 10.14 គឺការនិយាយការនិយាយនេះវាចាំបាច់ណាអ្នកនរគ្នា Lucy is a gardener គាត់គឺជាអ្នកថែសួនគាត់ធ្វើការជាមួយរុក្ខជាតិ she works with plants okay she works with plants តើមុខងាររបស់គាត់ធ្វើអីshe works with plant ណា Sama is her chef កំដាក់ផ្លេចដាក់ is a ណា is a chef ណា she work with food ចឹងអ្នកនរគ្នាត្រូវអនុវត្តណា practice លំហាត់គេដាក់មកដាក់ឲ្យយើងអនុវត្តឲ្យយើងស្ទាត់យើងនិយាយប្រយោគហ្នឹងយើងបរិយាយពីប្រយោគហ្នឹងនិយាយអ្នកនរគ្នាមិនមែនគាត់អានណានិយាយអូខេchef she work with food okay she's a chef okay អាហ្នឹងគឺនិយាយហើយយើងស្ដាប់មើលតើការនិយាយរបស់យើងនឹងវាស៊ីគ្នាទេវាស្របជាមួយគំនិតពីអ្វីដែលយើងបាននិយាយទេយើងស្ដាប់មើលហើយបន្ទាប់មកយើងអាច practice ភាសាទៀតមកអូខេបាទហើយមានចម្ងល់សួរក្នុង group Telegram របស់យើងបាទអរគុណ